Thank you.
ដាក់យកតោចាំតែលើបាទុំដាក់កុញបាទុំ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 បាសាឡាដំណងកូនមកចាក់ជឿនតារាបកាយដែលជាក្នុងការរត់បានដាក់ដើមដាក់ខំឲ្យមិត្តរត់បានទៅគាត់ជុំមកចាក់ជឿនលោកទទួលមកខាងមុខកាក់ទៀនតនកាក់កាក់តែកាក់ទៀនចូលផ្លូវឯងខាងមុខហើយយើងស្វាយគុំព្រះបាទនៅសាលកូនកូនរៀនចំបាទណាយើងមានថាស្វាយគុំព្រះសាស្ត្រគុំតែរកបានគេតើគេថាស្វាយសោមេកវត្តតោសរីរៈតំណាងទលីជាទីសរេព្រះបរមតនកោអង្គគុតរីសរីចិត្តអោវត្តដំបរមសុខាមហាប្រតាឡងតំណាចោចងរងតតោតយរៈរិស័យសរីមេកោសត្រមយោគោជាយោជាយានពុទ្ធិលិកាណបបានតតេថ្ងៃគៀវលាល្អលោកថាថាសូមគោរពីនិគុណបណ្ដារមីតូនតរៃជើជំនះពោជាទៀនធូបសង្គមសម្រងលើកឡើងគួងទូងស្ទង់នៅក្តីសុខបូជាថ្វាយដល់លោកម្ចាស់ក្រោះបានប្រកាសអស់ពពួកទេវតាថ្ងៃនេះជាថ្ងៃគីយើងខ្ញុំប្រព្រឹត្តជូនទេវតាលោកសំស្ម័យពោជាគ្រប់ប្រការមានប្រាមកបួងសួងអង្គពួកទេវតានិងអ្នកតាអ្នកតាត្រកសូមជួយឲ្យបានតុករួចផុតទុក្ខភ័យអន្តរាយជួយទាំងពួកបារមីសូមឋិតនៅនាទីកិត្តិណាយកុំនឹងតែកោរួចប្រែកាយអង្គពួកគេគេឡងហើយគេយោគេឲ្យពួកគម្រប់ដៃជួយលើកបានក្រៃសុខទូក្តីតរាទូសូមនមស្ការអរគុណព្រះគុណទៅមកញាមោតតាតតុវេតោអរហង្តោតម្មាតម្ពុញ្ញាតញាមោតំតអ
ព្រះមានគុណប្រសើរ
ៃផ្លាយមកជាមិនកូនកាន់ព្រះណារៃអ្នកមេត្រីផ្លាយលេងកូនបានឃើញផងបិណ្ឌសំដុតចិនប្រាថ្នាព្រះពុទ្ធទីបំជាគំនិតតាមតាមព្រះអង្គកាយប្រាថ្នាធ្វើកោតាមអបការយោរងដោយកោតាមបាត្រាចរនាមបានត្រាជាសំបញ្ញោកាត់ជាគ្រូនៅក្នុងឋានធ្វើកម្មជាកម្មការនៃកោតាគុំបានកោនយ៉ាងក្នុងបាត្រាកុំមានមោះដោយគុណអ្នកណា